ថ្ងៃនេះហ្មងមានតែសាមនទេបងប្អូនគឺមានគ្រឿងជ្រក់គ្រឿងត្រាំនឹងច្រើនមែនតើហើយជាពិសេសហ្នឹងនៅកន្លែងនេះហ្មងមិនមែនឆ្ងាញ់តែម្ហូបទេអ្នកបងប្អូនដូចតែឃើញអញ្ចឹងគឺអ្នកលក់វិញក៏សង្ហាខប់ខប់ដែរអញ្ចឹងអ្នកដែលចូលចិត្តគ្រឿងជ្រក់គ្រឿងត្រាំហ្នឹងគឺទៅកន្លែងគាត់ទៅគឺមិនខប់បំណងទេអ្នកបងប្អូនហើយនៅទីនេះគឺគេមានគ្រឿងជ្រក់គ្រឿងត្រាំនឹងច្រើនមុខមែនតើដូចតែឃើញអញ្ចឹងមានតាំងពីសាលម៉ុនមានតាំងពីបកាថែមទឹកស៊ីអ៊ីវជើងមន់ជើងទាខ្ចងអីក៏មានដែរនិយាយទៅគឺម្ហូបប្លែកៗហើយសុទ្ធតែតំណងតំណងហើយជាពិសេសហ្នឹងអ្នកលក់ស្អាតស្អាតទៀតអ្នកនរគ្នាហើយនេះដូចតែឃើញអញ្ចឹងសាលម៉ុនពិតពិតរបស់គេអ្នកនរគ្នាឲ្យតម្លៃវិញធូរធូរថ្លៃខ្លាំងមែនតើដូចសាលម៉ុនថែមទឹកស៊ីអ៊ីវគាត់វិញមកប្រអប់តែ 20,000 ទេហើយបើបកានេះវិញតែ 18,000 ហើយគ្រឿងផ្សេងផ្សេងទៀតក៏ធូរធូរថ្លៃទៅតាមនឹងដែរអ្នកនរគ្នានិយាយទៅអ្នកនរគ្នាគួរណាតែមកសាកនៅកន្លែងគាត់ឲ្យបានម្ដងហើយកន្លែងដែលខ្ញុំកំពុងតែថតហើយអ្នកនរគ្នាមើលហ្នឹងគឺមានឈ្មោះថា Homiyami ដែលទីតាំងរបស់គាត់ហ្នឹងគឺនៅម្ដុំសន្ធមមុខអ្នកនរគ្នានិយាយទៅគឺនៅខាងក្រោយ Brown AFL អ្នកនរគ្នាដែលហាងរបស់គាត់ហ្នឹងគឺនៅទល់មុខ Coffee Break ហ្មងបើសិនជាអ្នកនរគ្នាជិះតាមផ្លូវសហព័ន្ធរុស្ស៊ីចុះពី Brown AFL មកគឺឃើញហាងគាត់នៅទល់មុខ Coffee Break ហ្នឹងហើយហើយដូចតែឃើញអញ្ចឹងកន្លែងគាត់ហ្នឹងគឺល្បីរឿង Salmon ថែមទឹកស៊ីអ៊ូបកាថែមទឹកស៊ីអ៊ូក្តាមត្រាំក្តាមអីហ្នឹងច្រើនមែនតើអ្នកនរគ្នាហើយដូចតែឃើញអញ្ចឹងច្រើនមុខប្លែកប្លែកហើយឆ្ងាញ់ឆ្ងាញ់ទៀតមែនប្លែកហើយអត់ឆ្ងាញ់ទេណាហើយនេះអ្នកនរគ្នានេះគឺជាតូបគាត់ហើយបើសិនជាអ្នកនរគ្នាជីកតាមផ្លូវហ្នឹងខ្ញុំជឿថាអ្នកនរគ្នានឹង notice កន្លែងគាត់ហើយព្រោះដោយសារតែកន្លែងគាត់មានលក់គ្រឿងត្រាំគ្រឿងអីហ្នឹងច្រើនហើយជាពិសេសហ្នឹងអ្នកលក់ស្អាតស្អាតទៀតអញ្ចឹងខ្ញុំជឿថាអ្នកដែលជីកតាមម្ដុំហ្នឹងដឹងតែចំណាំកន្លែងគាត់ហើយនិយាយទៅគឺងាយស្រួលចំណាំខ្លាំងមែនតើអ្នកនរគ្នាហើយនេះគឺជាសកម្មភាពដែលគាត់រៀបចំសាលម៉ុនត្រាំទឹកស៊ីអ៊ីវហ្នឹងឲ្យភ្ញៀវណាអ្នកនរគ្នានិយាយទៅគឺនេះគឺដាក់គ្រឿងខប់ខប់តែម្ដងគឺដាក់ម្ទេសដាក់អីមកកាប់ហ្មងណាអ្នកនរគ្នាហើយគេសូបទឹកស៊ីអ៊ីវអញ្ចឹងមកហើយគេថែមជាមួយនឹងល្ងថែមមួយអីទៅគឺញាក់ធឺធឺតហ្មងអ្នកនរគ្នាអើយហើយយើងយកទៅផ្ទាប់ជាមួយនឹងបន្លែផ្ទាប់ជាមួយនឹងទឹកជ្រលក់មកគឺអែមហ្មងអ្នកនរគ្នាហើយនេះគឺឃើញពិតពិតអញ្ចឹងគឺណែនណែនប្រអប់ហ្មងហើយកុំភ្លេចណាអ្នកនរគ្នាកន្លែងរបស់គាត់នេះគឺមានឈ្មោះ Homiyami អញ្ចឹងបើសិនជាអ្នកនរគ្នាជិះកាត់តាមហ្នឹងកុំភ្លេចចូលទៅជួយទិញគាត់ផងព្រោះដោយសារតែកន្លែងនេះម្ហូបឆ្ងាញ់អ្នកលក់ស្អាតសេវាកម្មល្អទៀតទេមែនហើយឥឡូវនេះគឺបន្ទាប់ពីមើលគាត់ខ្ចប់គាត់អីហើយបានមកសន្ទុះគឺដល់វគ្គពួកខ្ញុំភ្លុកដែរអ្នកនរគ្នានេះគឺខ្ញុំបានកំង6ប្រអប់ដែរមួយមុខមួយមួយមុខមួយអញ្ចឹងដូចតែឃើញអញ្ចឹងគឺតំណងតំណងខ្លាំងមែនតើនិយាយទៅគឺមកកន្លែងនេះហ่าគឺថាសេចក្តីសុខហ្មងអ្នកនរគ្នាព្រោះដោយសារតែខ្ញុំមកគឺចូលចិត្តគ្រឿងជ្រក់គ្រឿងធាមនឹងខ្លាំងតែម្ដងហើយនិយាយបដាលេបទឹកមាត់បដាហ្មងអ្នកនរគ្នាតោះឡើយកុំអាយអង្គយូរខ្ញុំនឹងមកធ្វើការឲ្យអ្នកនរគ្នាមើលនៅការភ្លុកសាលម៉ុនត្រាំទឹកស៊ីអ៊ីវមុនគេយើងដូសសាលម៉ុនអញ្ចឹងមកយើងសូបទឹកត្រីតិចមកអ្នកនរគ្នានេះឃើញទេគឺអែមខប់ខប់ហ្មងឬក៏អ្នកនរគ្នាអាចញ៉ាំដាក់ជាមួយនឹងសារាយដាក់ជាមួយនឹងខ្ទឹមអញ្ចឹងក៏បានដែរហើយជ្រលក់ជាមួយនឹងទឹកត្រីអញ្ចឹងមកគឺជាតិជាតិហ្មងអ្នកនរគ្នាដូចតែឃើញមុខអ្នកញ៉ាំអញ្ចឹងគាត់មើលមុខក៏ដឹងថាម្ហូបគេមានជាតិដែរអ្នកនរគ្នាហើយនេះគឺជាបកាធាមទឹកស៊ីអ៊ូរបស់គាត់និយាយទៅម្ទេសវិញចង់កំងដាក់ម៉ានក៏បានដែរអ្នកនរគ្នាអាច customize បានអញ្ចឹងហើយបកាហ្នឹងក៏ដូចគ្នាអ្នកនរគ្នាចង់ញ៉ាំផ្ទាប់ជាមួយនឹងសារាយក៏បានឬក៏ចង់ញ៉ាំជ្រលក់ជាមួយនឹងទឹកត្រីកោះកុងរបស់គាត់ក៏បានដែរជាតិសាហាវណាស់អ្នកនរគ្នាអើយហើយបកាឡើងធំធំហ្មងណាអ្នកនរគ្នាឡើងមកភ្លុកមកម៉ាត់ទៀតឲ្យអ្នកនរគ្នាមើលនិយាយទៅតំណងខ្លាំងមែនតើហើយនេះគឺជាជើងទាអត់ឆ្អឹងរបស់គាត់ឯអ្នកនរគ្នាជើងទានេះក៏កប់សេរីដែរអានេះអត់មានឆ្អឹងទេណាអញ្ចឹងអ្នកនរគ្នាអាចញ៉ាំដោយស្រួលគឺមិនបាច់ខ្លាចស្លាក់ឆ្អឹងទេ
ហើយខ្ញុំនិយាយមែនណាអ្នកនរគ្នាមកកន្លែងគាត់ទៅគឺតកតងទៅនឹងគ្រឿងជក់គ្រឿងធាមហ្នឹងគឺច្រើនមុខមែនតើហើយប្លែកប្លែកទៀតដូចតែឃើញអញ្ចឹងមានខ្យងមានអីទៅអ្នកនរគ្នាគឺតំណងខ្លាំងមែនតើហ្មងណាហើយខ្ញុំបញ្ជាក់ម្ដងទៀតហាងរបស់គាត់ដែលខ្ញុំកំពុងតែថតនេះគឺមានឈ្មោះថា Home Yummy ដែលទីតាំងហាងរបស់គាត់ហ្នឹងគឺនៅម្ដុំសន្ធមមុខដែលបើសិនជាអ្នកនរគ្នាជិះតាមផ្លូវសហព័ន្ធរុស្ស៊ីអ្នកនរគ្នាបត់តាមច្រកប្រោតហ្នឹងមកប្រោត AFL ហ្នឹងគឺឃើញហាងគាត់ទៅដែលហាងគាត់ហ្នឹងគឺនៅទល់មុខcoffee breaker អ្នកនរគ្នាងាយស្រួលមែនតើហើយមកទៀតវិញខ្ញុំនឹងដាក់ location ហាងគាត់ជា Google Map link នៅក្នុង caption ហើយនឹងនៅក្នុង comment ណាអញ្ចឹងអ្នកនរគ្នាអាចចូលទៅក្នុង caption ឬក៏ comment មើល location ហ្នឹងក៏បានដែរ